ទស្សនិកជនជាទីមេត្រីបន្តមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិមួយវិញទៀតក្លឹប Brighton របស់លីកអង់គ្លេសបានសម្រេចខ្ចីជើងកីឡាករខ្សែប្រយុទ្ធវ័យក្មេងសញ្ជាតិអេស្ប៉ាញអិនស៊ូវ៉ាទីនៅក្នុងរយៈពេលមួយរដូវកាលផ្ទេរមកពីក្លឹប FC Barcelona កីឡាករខ្សែប្រយុទ្ធសញ្ជាតិអេស្ប៉ាញអិនស៊ូវ៉ាទីរបស់ក្លឹប FC Barcelona បានសម្រេចផ្លាស់ទៅលេងខ្ចីជើងរយៈពេលមួយរដូវកាលនៅក្លឹប Brighton ដែលលេងនៅក្នុងលីកកំពូលអង់គ្លេស Premier League នេះបញ្ជាក់តាមសារព័ត៌មាន BBC ចេញផ្សាយនៅថ្ងៃទី2ខែកញ្ញាឆ្នាំ2023កិច្ចព្រមព្រៀងរបស់ក្លឹប Brighton សម្រាប់កីឡាករវ័យ20ឆ្នាំនោះនេះមិនមានរួមបញ្ចូលជាមួយនឹងជំរើសក្នុងការទិញយកលេងជាអចិន្ត្រៃយ៍នោះទេត្បិតខ្សែប្រយុទ្ធ Ansu Fati បានធ្លាក់ទម្រង់លេងនៅក្លឹប Barcelona ហើយក៏មានព័ត៌មានជាប់ពាក់ព័ន្ធទៅនឹងក្លឹប Tottenham Hotspur ផងដែរប៉ុន្តែរូគីក៏ទទួលបានការចាប់អារម្មណ៍លើទម្រង់លេងចំពោះក្លឹប Brighton ដែលស្ថិតក្រោមការដឹកនាំដោយអ្នកចាត់ការលោក Roberto De Zerbi ដែលលោកលើកឡើងថាវាគឺជាកិច្ចព្រមព្រៀងដ៏អស្ចារ្យមួយសម្រាប់ពួកយើងទាំងអស់គ្នាខ្ញុំជឿជាក់ថា Ansu Fati នឹងជួយពួកយើងសម្រេចនៅគោលដៅថ្មីហើយយើងអាចជួយគាត់ត្រឡប់ទៅរកកម្រិតដែលគាត់សមនឹងទទួលបានវិញរំលឹកផងថា Ansu Fati ដែលបានកើតនៅប្រទេស Guinea-Bissau ប៉ុន្តែបានជ្រើសរើសចូលរួមលេងតំណាងឲ្យក្រុមជំនឿជាតិអេស្ប៉ាញនិងបានក្លាយជាផ្នែកមួយនៃក្រុមដែលលេងនៅ FIFA World Cup កាលពីឆ្នាំមុនបានចុះកិច្ចសន្យាថ្មីជាមួយនឹងក្លឹប FC Barcelona ក្នុងឆ្នាំ2021ដែលមានសុពលភាពរហូតដល់ឆ្នាំ2027